បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយកលំហាត់ដែលក្រសួងអប់រំបង្ហោះដើម្បីឲ្យបងប្អូនស្រាវជ្រាវមកកែដើម្បីឲ្យបងប្អូនអាចមើលចម្លើយបានបាទនៅលំហាត់មួយចំនួនដែលបងប្អូនអត់ចេះហើយសង្ឃឹមថាបងប្អូននឹងប្រឡងជាប់ក្នុងពេលខាងមុខទាំងអស់គ្នាបងប្អូនអាចចូលទៅក្នុង website នៅក្នុង internet ដោយ ylms1.moevs.org ហើយបងប្អូននឹងឃើញគេឲ្យ register យើងនឹងវាយឈ្មោះវាយឲ្យយើងចូលទៅយើងអាចប្រើបានឬមួយក៏បងប្អូនចូលទៅក្នុងតឡាងកម្មវិធីនៅក្នុងទូរស័ព្ទបាទដូចជា Play Store ឬក៏ App Store ដូចវាយ MOEYS App Scan ហ្នឹង search រកទៅហើយតឡាងមកហើយបងប្អូន register ដូចគ្នាទៅលំហាត់ទី12ប្រសិនបើប្រព័ន្ធឧស្ម័នបំពេញកម្មន100យូលដើម្បីរីកមាឌហើយថាមពលក្នុងកើនឡើង120យូលនោះបាទអាឧស្ម័នស្រូបកម្ដៅ220យូលបេឧស្ម័នបញ្ចេញកម្ដៅ220យូលសេឧស្ម័នបញ្ចេញកម្ដៅ20យូលដេឧស្ម័នស្រូបកម្ដៅ20យូលបាទអញ្ចឹងនេះជាលំហាត់ដែលគេសួររបាទគួយអញ្ចឹងតាមរូបមន្តយើងមកបាទគួយស្មាតរូបល្វីអុកតាគួយតែយើងត្រូវសិក្សាសញ្ញាបើសិនជាប្រព័ន្ធស្រូបកម្ដៅយើងយកគួយហ្នឹងបានន័យថាវិជ្ជមានប្រព័ន្ធបញ្ចេញកម្ដៅគួយអវិជ្ជមានប្រព័ន្ធរងកម្មន្តរូបល្វីអវិជ្ជមានប្រព័ន្ធបំពេញកម្មន្តឬក៏បញ្ចេញកម្មន្តរូបល្វីវិជ្ជមានចំណែកដែលតាអ៊ុយបើតាមពុទ្ធក្នុងខលចុះវាវិជ្ជមានតាមពុទ្ធក្នុងកើនឡើងវិជ្ជមានអញ្ចឹងយើងមើលរបស់យើងតោយទុតលវេយើងបាទគឺបានបំពេញកម្មន្តបើអញ្ចឹងយើងយកបោ100ស៊ូបាទចំណែកដែលតាអ៊ុយបាទតាមពុទ្ធក្នុងកើនបាន120ស៊ូអញ្ចឹងដែលតាអ៊ុយគឺស្មើនឹងអុក120ស៊ូបាទអញ្ចឹងយើងបានគួយស្មើនឹង100ស៊ូលបូកនឹង120ស៊ូលបាទចឹងស្មើ220ស៊ូលអញ្ចឹងចម្លើយនេះវិជ្ជមានមានន័យថាប្រព័ន្ធស្រូបកម្ដៅបាទអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺ A លំហាត់ទី13ឧស្ម័នមួយទទួលបំលែងបិទដូចដែលបានបង្ហាញក្នុងដាយាក្រាមសម្ពាធមេតខាងក្រោមតើផ្នែកនៃបំលែងបិទណាមួយដែលឧស្ម័នមិនធ្វើកម្មន្តឬមិនរងកម្មន្ត A គឺពី A ទៅ B B គឺពី B មក C C ឧស្ម័នមិនធ្វើកម្មន្តឬមិនបានរងកម្មន្តក្នុងលំនាំទាំង3 D ពី C ទៅ A អញ្ចឹងយើងឃើញថាពី B មក C ប្រព័ន្ធឧស្ម័នយើងរីកមាឌអញ្ចឹងវាបញ្ចេញកម្មន្តបាទពី C មក A ប្រព័ន្ធឧស្ម័នរួមមានអញ្ចឹងមានន័យថាវារងកម្មន្តបាទអញ្ចឹងពី A ទៅ B មានថេអញ្ចឹងឧស្ម័នมันមានរងកម្មន្តมันមានបញ្ចេញកម្មន្តអីទាំងអស់អញ្ចឹងបើមានវិថេគេមើលតែមានទេបើមានវិថេមានន័យថាកម្មន្តហ្នឹងมันបានរងมันបានទទួលมันបានបញ្ចេញអីទាំងអស់ហើយបើសិនជាវារីកមានមានន័យថាវាបញ្ចេញកម្មន្តបើវារួមមានមានន័យថាវារងកម្មន្តអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺជាចម្លើយ
A គឺពី A ទៅ B លំហាត់ទី14ឧស្ម័នបរិសុទ្ធក្នុងបរិមាណជាក់លាក់មួយនៅសីតុណ្ហភាព T 0សម្ពាធ P 0និងមាត្រ V 0ត្រូវបានគេបង្រួមរហូតដល់មានស្មើនឹងពាក់កណ្ដាលនៃមាត្រដើមនៅក្នុងរូបខាងក្រោមគេមានលំនាំទី1ជាលំនាំអាដយ៉ាបាទិកលំនាំទី2ជាលំនាំអ៊ីសូតែមហើយនិងលំនាំទី3ជាលំនាំអ៊ីសូបាតាមប្រយោគខាងក្រោមដែលលើកឡើងពីកមនធ្វើលើប្រព័ន្ធឧស្ម័នមួយណាដែលត្រឹមត្រូវអាកមនក្នុងលំនាំទី2និងទី3គឺស្មើគ្នាហើយកមនតូចបំផុតក្នុងលំនាំទី1 B កមនក្នុងលំនាំទី1និងទី2គឺស្មើគ្នាហើយកមនតូចបំផុតក្នុងលំនាំទី3 C កមនធំបំផុតគឺក្នុងលំនាំទី3 D កមនធំបំផុតគឺក្នុងលំនាំទី1រូបមន្តដើម្បីរកកមនដូចល្វេគឺត្រូវស្មើនឹង A P V ដែលយើងយកកលាប់ផ្ទៃ P V ដែលមានវិមាត្រ1ជា P វិមាត្រ1ជា V ចឹងក្នុងលំនាំទាំង3នេះគឺឧស្ម័នយើងបាទរងកមនទាំង3អានេះគឺលំនាំអាដយ៉ាបាទិកទី2លំនាំអ៊ីសូតែនទី3លំនាំអ៊ីសូបាអញ្ចឹងយើងឃើញថាបាទលំនាំអាដយ៉ាបាទិកនេះគឺមានកលាប់ផ្ទៃធំជាងគេបាទរហូតទៅដល់តាំងពីលើមកដល់ក្រោមចំណែកលំនាំអ៊ីសូតែននេះគឺកលាប់ផ្ទៃបានតែប៉ុណ្ណេះទេហើយនឹងលំនាំអ៊ីសូបានេះបានតូចជាងគេអញ្ចឹងកលាផ្ទៃអាណាធំជាងគេគឺមានន័យថាវារងកំណត់ច្រើនជាងគេអញ្ចឹងយើងមើលទៅលើអំណាចអំណាងទាំងអស់ហ្នឹងគឺអត់មានអាណាមួយស្មើគ្នាទេបាទគឺខុសគ្នាទាំងអស់ហើយអ៊ីសូបានេះតូចជាងគេបាទអាយ៉ាបាទិកនេះគឺធំជាងគេអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយ D កំណត់ធំបំផុតគឺនៅក្នុងលំនាំទី1លំហាត់ទី15នៅក្នុងលំនាំអ៊ីសូតែនតើទំហំខាងក្រោមមួយណាដែលមានតម្លៃថេរ A មាត្រ B សីតុណ្ហភាព C កម្ដៅ D សម្ពាធបាទដើម្បីឆ្លើយបានត្រឹមត្រូវយើងត្រូវតែស្គាល់ដូចម្ដេចដែលថាលំនាំអ៊ីសូតែនលំនាំអ៊ីសូតែនគឺជាលំនាំដែលប្រព័ន្ធឧស្ម័នដំណើរការដោយរក្សាសីតុណ្ហភាពថេរដូចនេះចម្លើយដែលត្រឹមត្រូវគឺB សីតុណ្ហភាពលំហាត់ទី16ប្រព័ន្ធមួយទទួលបំលែងធម៉ូឌីណាមិកច្បាប់ទី1ធម៉ូឌីណាមិកគុយស្មើនឹងដេលតាអ៊ុយបូកដូបល្វេដែលបូកគុយកម្ដៅដែលបញ្ជូនទៅឲ្យប្រព័ន្ធបូកដេលតាអ៊ុយមានកំណើនធម្មពលក្នុងនៅក្នុងប្រព័ន្ធបូកដូបល្វេកម្មន់បំពេញដោយប្រព័ន្ធនៅពេលដែលឧស្ម័នទទួលបំលែងធម៉ូឌីណាមិកក្នុងលំនាំបង្រួមអាដយ៉ាបាទិកតើការរំពឹងទុកចំពោះតម្លៃគុយដែលតាអ៊ុយដូបល្វេមួយណាដែលត្រឹមត្រូវចម្លើយមាន4គឺកខកខហើយគេដាក់ឲ្យយើងរើស A B C D ទៀតបាទអញ្ចឹងយើងមើលទៅក្នុងតារាងក៏បានដែរបាទគេមានដាក់គុយដាក់ដែលតាគុយដាក់ដុបល្វីអញ្ចឹងយើងឃើញថាប្រព័ន្ធយើងដំណើរការក្នុងលំនាំអាយ៉ាបាទិកគឺមានកខកខបាទតើតើត្រូវទាំងគុយទាំងដុបល្វីទាំងដែលតាគុយបានយ៉ាងយកអញ្ចឹងដោយសារប្រព័ន្ធយើងដំ
ណាការក្នុងលំនាំអរិយបតិគឺគួយស្មើសូន្យអញ្ចឹងគួយស្មើនឹងឌុបល្វីបូកដោយតាគួយអញ្ចឹងដោយសារគួយស្មើសូន្យអញ្ចឹងស្មើសូន្យបើយើងបានឌុបល្វីស្មើនឹង10ដែលតាគួយក្នុងនេះបើដែលតាគួយធំជាងសូន្យបាទនាំឲ្យឌុបល្វីហ្នឹងគឺថាតូចជាងសូន្យច្រាក់គ្នាណាបាទដែលតាគួយតូចជាងសូន្យវិញបាទដកគុណដកបូកវិញអញ្ចឹងឌុបល្វីធំជាងសូន្យឥឡូវយើងទៅពិនិត្យមើលតារាងដែលគេដាក់ឲ្យបាទលំនាំអរិយបត្តិគឺគួយស្មើសូន្យបើអញ្ចឹងមានតកខទេដែលយើងត្រូវមើលបានពីព្រោះគួយគោខហ្នឹងគឺគោគួយវិជ្ជមានខគួយអវិជ្ជមានមានន័យថាធំជាងសូន្យតូចជាងសូន្យអញ្ចឹងយើងអត់មើលទេយើងមើលតកនិងខឲ្យឥឡូវយើងទៅមើលនឹងតម្លៃដែលតាអ៊ុយនឹងឌុបល្វីបាទកគេថាដែលតាអ៊ុយវិជ្ជមានមានន័យថាបូកអញ្ចឹងឌុបល្វីទៅតូចជាងសូន្យណាអញ្ចឹងយើងមើលក្នុងតារាងគឺឌុបល្វីយើងគឺតូចជាងសូន្យបាទត្រឹមត្រូវដូចនេះចម្លើយកនេះត្រូវទាំង3ទាំងគួយទាំងដែលតាអ៊ុយទាំងឌុបល្វីយើងពិនិត្យមើលខទៀតបាទគួយសូន្យត្រូវហើយដែលតាអ៊ុយអវិជ្ជមានអានេះថាតូចជាងសូន្យអញ្ចឹងបើសិនជាយើងពិនិត្យមើលគឺបើដែលតាអ៊ុយតូចជាងសូន្យឌុបល្វីត្រូវធំជាងសូន្យប៉ុន្តែចម្លើយឲ្យគេដាក់ថាប៉ុន្តែចម្លើយដែលគេឲ្យគឺគេដាក់ថាអវិជ្ជមានអញ្ចឹងមិនត្រឹមត្រូវទេអញ្ចឹងចម្លើយត្រឹមត្រូវមានតែមួយគត់គឺចម្លើយកចម្លើយកគឺខាងក្រោមគេដាក់ a b c d អញ្ចឹងកនៅក្នុងចម្លើយដែលគេដាក់ឲ្យរើសគឺ C បាទសង្ឃឹមថាបងប្អូននឹងយល់បានច្រើននៅក្នុងមេរៀននេះហើយនឹងជួបគ្នាតាមវីដេអូក្រោយៗទៀតហើយកុំភ្លេច Like Subscribe និង Share ទាំងអស់គ្នាបាទសូមអរគុណ